លូតទៅខ្លែឆោរជាប់ជាប់1 2 3អនហើយណាហើយណាអីគេថតលូតបាលូតហើយថតហ្នឹងលូតខ្លែឆោរជាប់ជាប់លូតធឹងជើងកញ់ជើងធឹងសាត់បងលូតធឹងជើងកញ់ចែកទៅតែមកតែដៃយ៉ាណែឲ្យធ្វើកញ់ឲ្យកញ់ជើងលើកធ្វើដៃអស់ចេះហើយកញ់ជើងចេះមួយថារាប់ឯងរាប់យ៉ាងជ្រើលើក1 2 3អនកញ់ជើងហ៎កញ់មិនម៉េចកញ់មិនម៉េចមិនម៉េចចេះទេហ្នឹងហើយ1 2 3ណ៎តាលត់លើជើងអានលោកជើងមិនចេះហៀងទេជើងពីរណាពីរហ្នឹងហើយ1 2 3